ជំរាបសួរនាងខ្ញុំឈ្មោះយីស៊ូនីនៅបម្រើការងារនៅប៉ុស្តិ៍សុខភាពពូត្រំខ្ញុំចូលបម្រើការឆ្នាំ2014ពីមុនគាត់ពិបាកគាត់ប្រើតាឈើអីហ្នឹងព្យាបាលតែឥឡូវយើងបានប៉ុស្តិ៍សុខភាពយើងនៅនឹងចិត្តគាត់អញ្ចឹងទៅគាត់បានមកព្យាបាលហ្នឹងវាស្រួលអញ្ចឹងណាបានសុខភាពគាត់ក៏ល្អដែរហើយគាត់យល់ដឹងច្រើនណាស់ឥឡូវគាត់ឈឺមុំមុំដឹងគាត់មកប៉ុស្តិ៍យើងហើយគាត់អត់ប្រើថ្នាំដូចមុនឬឈើអីដូចមុនទេតែកាលមុនឲ្យតែគាត់ឈឺគាត់សែនព្រេនអីចឹងណាឥឡូវអត់ទេឲ្យតែឈឺដឹងមកប៉ុស្តិ៍យើងហើយចាប់ផ្ដើមដល់ពេលយើងបម្រើការអីមេភូមិមេឃុំអីគាត់ចេះតែណែនាំខាងថ្នាក់លើគាត់ចេះតែប្រាប់អីចឹងទៅគាត់យល់ដឹងបន្តិចដងបន្តិចដងដល់ពេលដែលយើងនៅមួយគ្នាយូរទៅចេះស្រឡាញ់គ្នាចឹងណាបើពិសេសជាងគេគឺការជាកណោតជាអីគាត់យល់ដឹងច្រើននៅពេលដែលយើងអប់រំទៅគាត់យល់គាត់មកជាកណោតមួយយើងចឹងណាគាត់ឃើញពួកយើងតាំងពីការមកនៅក្បែរគាត់ហ្នឹងគាត់មានភាពកក់ក្ដៅណាពួកគាត់តែគាត់ដើរមកតិចទៀតឃើញរៀងថ្ងៃតិចមិនឃើញគាត់ដើរមកដល់ពួកគាត់ដូចតាមចលងចលងចឹងណារៀងឆ្ងាយពីហ្នឹង អើយអាគារយើងពីមុនមកវាមានការខ្វះខាតវាចង្អៀតវាតូចហើយអត់មានទឹកទេពីមុនអូនអត់មានទឹកទេទៅមកកន្លងហ្នឹងបានខួងដងហ្នឹងបានចេញទឹកពីមុនខួងកន្លែងនេះអត់ចេញទឹកទេទឹកឡើងអាចជម្រៅ70ម៉ែត្រក៏អត់មានទឹកដែរអញ្ចឹងវាខុសខ្សែទឹកអញ្ចឹងឥឡូវហ្នឹងបានដងនោះហើយខួងបានហើយជួយផលប្រយោជន៍ដល់អ្នកភូមិដូចថាសុខភាពរបស់គាត់ចង់មកឈឺតិចឈឺខ្លាំងឈឺតិចតួចល្មមល្មមអីយើងរូតរះមកសុំថ្នាំបានភ្លាមអញ្ចឹងណាសេវាកម្មតាន់ចិត្តអញ្ចឹងអត់ខាតពេលវេលាពួកគាត់ហ្នឹងឈឺតិចតួចអញ្ចឹងគាត់មកសុំថ្នាំហើយពួកគាត់ទៅចំការគាត់បញ្ញាប់ទៅធ្វើស្រែចំការរបស់គាត់អញ្ចឹងគាត់ពួកគាត់ហ្នឹងមានផលប្រយោជន៍ច្រើនណាស់ម្យ៉ាងចិត្តភូមិចិត្តផ្ទះម្យ៉ាងក្នុងភូមិហើយចិត្តផ្ទះយើងទៀតហើយសេវាកម្មក៏លឿនទៀតអត់មានកកស្ទះអីទេអញ្ចឹងពួកគាត់ពេញចិត្តមែនទែនបានគម្រោងអើយបានរាជរដ្ឋាភិបាលយើងបានសាងសង់ឲ្យមានគម្រោងមានផ្ទះមានអីមានអាគារមានអីត្រឹមត្រូវអញ្ចឹងពួកអ្នកភូមិខ្ញុំគឺថាត្រេកអរមែនទែនត្រេកអរណាស់ហើយចង់អ្នកភូមិយើងនឹងចង់បង្កើតថាមិនចង់ឲ្យមានឈ្មោះពេទ្យនៅសម្រាលប្រចាំការនៅកន្លែងមួយពួកគាត់ពេញចិត្តណាស់បានរាជរដ្ឋាភិបាលយើងបានជួយសាងសង់ឲ្យជួយអ្នកភូមិយើងអញ្ចឹងណាចឹងអើយអ្នកភូមិចុងកាត់មាត់ញោកបានប៉ុណ្ណឹងអរគុណមែនទែនហើយអរគុណរាជរដ្ឋាភិបាល